ាំអង្គទីអូកណាចាំអង្គទីសាធុការបូមមកមែនជួយខាតទៅខាតបាយគំការទៅខាងឯងអង្គទីគឺរបស់ដល់ទៅខាងមួយទៀតខ្លួនដល់របស់ក៏ទៅទៅក៏ខ្ញុំរំមកអត់ស្រុកអត់ប្រឡៃណាសូមបានថាមនុស្សយើងក៏សម្រាប់អត់តែតែខ្លួនប្រកបកាយអាចជួយខ្លួនល្អណាបងអរចិត្តក៏បានជាប់ក្នុងជាប់ទៅអត់ខ្លួនយ៉ាងណាក៏ជួយដែរណាណាហើយបងមនុស្សជាប់ក៏បានជួយខ្លួនទៅដែរបើតែខ្លួនធម្មជាតិក៏មានតែនិយាយដល់យើងប្រកបរបស់អរគណៈសំខាន់ទៅទៅក៏ទៅដែរក្នុងជីវិតរបស់ស្មារតីកម្មធម៌ទៅលើអាចារ្យប្រតិភូការសម្ដែងពោលពីគណៈបាទគណៈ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 I'm not.
នេះមិនរួចបតែព្រះទៀត
គាត់ថែមតែជីវិតអាចរីកចម្រើនតាមបីជាកម្មនៃសុខតាមដល់យកអាចារ្យពីបាទឧបករណ៍ចាត់ការតែបកការពីនេះអាចតាមអង្វាយតរតទៅទៅបាទអានិកោពីកំពុងថាទៅទេតែនេះគួរដល់អស់លើតែមានអភិជាតនាឬជាអតិថាតែនេះជាសម្រាប់ນາຄາຊຸຍມອດຕາຄາເປັນທີ່ສະບາຍປະພັດທີ່ສຸດໂຕນັ້ນຊຸຍທີ່ໃດນີ້ກະຕ້ອງຕາມແນວທາງສັບມາສອນໃນການທີ່ນຳການໄດ້ໃຊ້ມາເພື່ອຖ້າຜູ້ຄືອະທິສາຄືຕ້ອງໃຫ້ມີຄົນມາໃຊ້ໃນພາສາທາງສັດທີ່ຫຼາຍຄືເພື່ອມາແຮງຄອຍທີ່ສະບາຍທີ່ຕ້ອງຟັງໄດ້ក៏ថាអពរិទ្ធិរបស់យើងសូមអរគុណទៅវិញអរគុណតាគ្នាសាគោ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 អាចទៅទៅដល់ចាំទីខ្លួនមកដែរបាទមកស្មាតមកគ្នាមកម៉ែណាញឹមទទួលមកទាំងអស់គ្នាអនុមោទនីចឹងក៏សូមជួយធ្វើជ័យទាំងអស់គ្នាណាហើយអាចារ្យវត្តសង្ឃារោផងទៅវិញកុំមកបើចូលធ្វើនៅរំចាំទេសាំងវត្តសម្មសង្ឃារោទាំងវេទយន្តការវត្តបានពិសេសទៅខាងថាវិញទៅណាអរគុណវេទលង្ករនិងសម្ដេចព្រះសង្ឃលោកទៅបានក្នុងប្រពុតសាសនាជាបងញាណរោគបានទៅតបព្រមទាំងញាតិទាំងឡាយគ្រប់គ្នាបាទសាធុសាធុអាកាសដ្ឋាយមជ្ឈមោមាតាទេវិនិយតិយមហន្តិកាភញ្ញអនុ